ដែលគិតតែពីដើរផឹកស៊ីអាហ្នឹងសំណាងណាបានបានប្រហែលជាបានប្រពន្ធល្អបានគិតតែពីដើរផឹកស៊ីប៉ុន្តែប្រពន្ធអត់សំណាងតលតែសោះប្រពន្ធអភ័ព្វណាស់ប្រពន្ធដែលបានប្តីប្រមឹកដើរតែផឹកស៊ីអញ្ចឹងគឺអភ័ព្វមានប្តីមិនមែនមានប្តីដោយអត់ប្តីទេមានប្តីអំពល់ទុកជាងអត់ប្តីព្រោះមិនបានជួយកិច្ចការងារអីមិនបានរកលុយហើយក៏មិនបាននៅខំក្រងឬក៏ដឹកនាំឲ្យមានភាពកក់ក្ដៅគិតតែពីរឿងតែរកហូបចុកខ្លួនឯងណាប្តីវាពិតជាមានប្តីដែលអត់កំណើតបែបហ្នឹងហើយបើសិនជានៅបន្តធ្វើបែបហ្នឹងវាកាន់តែអត់កំណើតថែមទៀតសួរថាតើនារីនារីគួរធ្វើម៉េចបើសិនជាបានប្តីប្រភេទហ្នឹងបានប្តីប្រភេទហ្នឹងគឺថាត្រូវនិយាយគ្នាដាក់ខសន្យាដាក់កិច្ចសន្យាបន្ទាប់មកបើសិនជាមានកិច្ចសន្យាហើយនៅតែធ្វើចឹងទៀតលែងចោលលែងចោលណាពីព្រោះវាអត់មានន័យខ្លឹមសារជីវិតរបស់គាត់ប្រកបឲ្យដល់ស្រាហើយបន្តិចទៀតនឹងខូចសតិខូចកាពះខូចពវៀនហើយនឹងងាប់ដោយសាររឿងខូចកាពះហ្នឹងអញ្ចឹងវាអត់មានន័យខ្លឹមសារទេវាមានតែរឿងដែលយើងត្រូវថាកែលែងកើតហើយកែលែងកើតហើយយើងក៏មិនត្រូវឲ្យជីវិតប្រុសចោលសៀតអូសទាញជីវិតយើងឲ្យថមថយឬក៏ធ្លាក់ដូចគាត់អញ្ចឹងដែរណាទៅគាត់ចោលទៅមុខតទៀត